សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានដឹកនាំគណៈប្រតិភូជាន់ខ្ពស់រាជរដ្ឋាភិបាលកម្ពុជាដែលអមដំណើរដោយប្រតិភូសភាប្រជាកម្មកម្ពុជាដែលដឹកនាំដោយអ្នកអង្គការគិតមេងបានមកដល់ប្រទេសកម្ពុជាវិញហើយនៅវេលារាត្រីម៉ោង 11:30នាទីថ្ងៃទី13មិថុនាបានជួបរួមនៅក្នុងកិច្ចប្រជុំកម្ពុជា-អាស៊ានលើកទី25កិច្ចប្រជុំកម្ពុជា-ពែប៉ុននិងចំនួនធ្វើភិក្ខីជាមួយអគ្គលេខាធិការអង្គការសហប្រជាជាតិរួមនឹងថ្នាក់នាំនៃប្រទេសដៃគូមួយចំនួននៅប្រទេសមីយ៉ាន់ម៉ាជាមួយគ្នានោះអាយដាមកៅកំហួតបានបញ្ជាក់ថាសម្រាប់ដីជោនយោបាយរដ្ឋមន្ត្រីនឹងផ្លាស់ប្តូរដំណើរទស្សនកិច្ចទៅវិញទៅមក ទៅកាន់ប្រទេសអូស្ត្រាលីជប៉ុននិងប្រទេសរុស្ស៊ីតាមការវេលាគួរសមផងដែរ